លោកចំទៀវនិមនៈពលពីទាំងច្រះថ្លាបែបនេះក្រោយពីទទួលបានសមសម្បត្តិពីប្រដេជគុណច័ន្ទមុនីព្រមិមពុកម៉ែបងប្អូនបានដឹងហើយថាប្រដេជគុណច័ន្ទមុនីគឺជាប្រសងមួយអង្គដែលទទួលបានការគោរពស្រឡាញ់យ៉ាងច្រើនពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរយើងប្រអង្គគឺជាប្រសងទុដំមួយអង្គដែលមានព្រមិជារយៈធម៌ល្អប្រព្រឹត្តបានយ៉ាងខ្ជាប់ខ្ជួននៅធម៌របស់ព្រះសមាសម្ពុត ដោយប្រកាន់ខ្ជាប់នៅសរសមាធិបញ្ញាសប្តាហ៍ថ្ងៃនេះកតនាមកតសាប្ររបស់ព្រះអង្គគឺទទួលបានភៀបលិបិយលំបានខ្លាំងណាស់ទីណាដែលលិបិយថាព្រះអង្គនិមន្តទៅទីនោះគឺមានប្រវត្តិតិតេដែលរងចាំទទួលការនិមន្តទៅរបស់ព្រះអង្គនេះសបើបញ្ជាក់ឲ្យឃើញថាព្រះអង្គគឺពិតជាមានគុណធម៌និងសីលធម៌បរិបូរណ៍ដែលជាស្賴បွန်ដល់ប្របិយសម្រាប់ពុទ្ធសាសនិកជនដែលគោរពស្រឡាញ់ព្រះពុទ្ធសាសនាដែលឡាយគន្លងទៅបាទទុបីជាមាន អ្នកដែលចាំជួនបលិចចាប់ទុះអូនដំណើររកចំណុចអវិជ្ជមានរបស់ប្រអង្ដើម្បីយកមកចែករំលែកនៅលើបណ្ដាសង្គមយ៉ាងណាក៏ដោយក៏ថាសម្រាប់ប្រជាពលរដ្ឋដែលមានជំនឿឈ្មោះយ៉ាងមុតមមតាដោប្រជាគុណច័ន្ទមณีពួកគាត់ហាក់មិនជឿទៅនឹងអ្វីដែលបានកើតឡើងទៅនឹងអ្វីដែលមានការចែករំលែកនោះទេដោយពួកគាត់ កិតថាពួកគេទាំងអស់នោះគឺជាមៀដែលតាមបច្ចាញ់ព្រះអង្គមិនឲ្យព្រះអង្គបានសោកនោះទេហើយក៏គ្មានបច្ច័យអ្វីដែលជំរុញឲ្យពួកគាត់ជឿទៅនឹងការចៃរំលែករឿងរ៉ាវអវិជ្ជមានមួយចំនួនរបស់ប្រជាជនចន្ទមនីនោះដែរដលៃនៅមុននេះតាមរយៈរូបភាពប្រហែលសន្លឹកដែលបានបង្ហោះនៅលើផេកផ្លូវការរបស់លោកជំទាវនិមនៈដែលឃើញអំពីសកម្មភាពលោកជំទាវ ដែលបានក្រាបថ្វាយបង្គំព្រះអង្គដោយផ្តល់ឃើញថាគាត់ពិតជាមានចិត្តរំភើបរីករាយនិងជ្រះថ្លាក្រៃលែងចំពោះប្រដ័យជគុណច័ន្ទមณีក្នុងនោះបង្ហោះផ្ជាប់ជាមួយនឹងរូបភាពនេះដែរលោកជំទាវនិមន្តបាន ជាប់ជាមួយនឹង caption ដ៏ច្រះថ្លាបែបនេះថាថ្ងៃនេះខ្ញុំមាននិស័យបានជູບព្រះអង្គធម្មវនៈវាសីចន្ទមនីដែលបានទទួលសរមសម្បត្តិពីព្រះគុណម្ចាស់សូមបងប្អូនដែលបានជູບបានឃើញព្រះអង្គក្នុងថ្ងៃនេះសូមបានតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការ